ស្វាគមន៍មកកាន់ Channel Khmer New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗ។បាទសុំលំអងកាយគោរពនិងចម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាបាទថ្ងៃនេះយើងមកតាមដានអំពីព ò ដ៏មានថ្មីមួយដែលតាក់ទងទៅនឹងបើកាន់តែមានតម្រូវច្បាស់ពីតម្លៃខ្លួនរបស់តនច័ន្ទសីមានៅក្នុងការចាញ់ថតឬច្រៀងក្រៅស្តីយោម្ដងម្ដង។ បាទជាងយើងទៅតាមតាមដែរពួកគ្នាបើកលេស៊ីមវត្រាត្រូវបានគេចាត់ទុកថាជាផលិតកម្មខ្នាតយកនៅកម្ពុជាព្រោះផលិតកម្មនេះហ៊ានចាយលុយច្រើនទៅលើការផលិតបទចម្រៀងនិងផ្ដល់កម្រៃដល់តារាចម្រៀងម្នាក់ម្នាក់ក៏មិនតិចនោះឡើយ ដំណ ্লাই ខ្លួនចេញថតឬច្រៀងក្រៅស្ទូឌីយោរបស់ផលិតកម្មមួយនេះក៏ត្រូវបានគេនិយាយដំណ ্লাই ថាមានដំណ ্লাই ខ្លួនមិនน้อยដែរប៉ុន្តែតាមការបញ្ជាក់របស់តារាចម្រៀងពីរផលិតកម្មនេះថាវាមិនថ្លៃដោយការកាត់ឡើយតំច័ន្ទសីមាធ្លាប់បង្ហើបប្រាប់ព័ត៌មាននៅក្នុងស្រុកមួយនៅក្នុងឱកាសដែលកញ្ញាបានចូលរួមអបអរកម្ពុជាតារាចម្រៀងគឺលោកព្រាបសវត ដែលចូលទៅរំរស់ក្នុងព្រះសានក្លាស៊ីថាកញ្ញារិជរាយនឹងស្វាងកុំគ្រប់ម្ចាស់កម្មវិធីដែលមានបំណងឲ្យកញ្ញាចេញទៅច្រៀងហើយកញ្ញាក៏រិជរាយនឹងក្នុងការច្រៀងដែរឲ្យតែមានការអនុញ្ញាតពីអ្នកគ្រប់ក្រងហើយតាមដឹងការចេញទៅច្រៀងម្ដងម្ដងມັນថ្លៃដោយការកាត់នោះហើយតੰច័ន្ទសីមាបានបង្ហើបប្រាប់ថាសម្រាប់ឥឡូវនេះខ្ញុំទទួលបានកម្មវិធីតាមទូរទស្សន៍និង Event ជាបន្តប답ឲ្យ សម្រាប់តម្លៃខ្លួនវិញខ្ញុំគិតថាមិនថ្លៃរហូតដល់បងប្អូនទទួលយកអត់បាននោះទេព្រោះអ្នកខ្លះមិនទាន់ចូលទៀងទងផងក៏គិតថាថ្លៃបាត់ទៅហើយថ្មីត្បတ်តែតារាចម្រៀងវ័យក្មេងរូបស្រស់សភាពនេះมันបានបញ្ជាក់ពីតម្លៃខ្លួននៅក្នុងការចិញ្ចឹមកថត់ឬច្រៀងជាក់លាក់ប៉ុន្តែតម្លៃខ្លួនរបស់នាងគឺមិនថ្លៃដោយពាក្យចចាមអារ៉ាមកាលពីពេលកន្លងទៅនោះឡើយ ជាស្ដែងរឿងលបៃថារុកនាងនិងខែមចេញថត mode ឲ្យសំអាងកាមួយនៅរិទ្ធនីភ្នំពេញមានតម្លៃខ្លួនរហូតដល់ទៅ20,000ដុល្លារនោះមិនមែនជាការបတ်ឡាយតារាចម្រៀងជួមករបស់ផលិតកម្មកាឡ க்ஸ ីនាវត្រាតំច័ន្ទសីមាចាប់ផ្ដើមលបៃខ្លាំងនៅក្នុងឆ្នាំ2019ក្រោយពីនាងមានកុងត្រាជាមួយផលិតកម្មខ្នាតយកនេះ បាត់ដំបងដែលនាងច្រៀងហើយទទួលបានការគ្រប់គ្រងយ៉ាងច្រើននៅក្នុងផលិតកម្មនេះគឺបាត់បើមិនស្มาะស្រឡាញ់គ្នារកងាប់អីក្រៅមកទៀតមានដូចជាបាត់ជំនឿដាច់លុយនិងបាត់មិត្តប្រុសចេះ marketing ដែលធ្វើឲ្យនាងកាន់តែកល្បី បាននេះគឺជាការបង្ហើបរបស់មួយចំនួននៅក្នុងឱកាសពិធីត ту ស្វាគមលោកព្រាបសវ័តចូលទៅរួមរស់ជាមួយកលសិនឥវត្រាគឺកញ្ញាតាន់ច័ន្ទសីមាដែលជាអ្នកចម្រៀងជួរមុខស្រីនៅក្នុងផលិតកម្មយកគឺកលសិនឥវត្រាបានបង្ហើបអំពីតម្លាយខ្លួនមួយចំនួនត្រុសត្រុសតែមិនបានបញ្ជាក់ច្បាស់លាស់តែទោះបីជាយ៉ាងណាក៏យើងអាចដឹងថាតម្លាយខ្លួនគឺមិនថ្លៃដោយពាក្យចាចាម្រាមកន្លងមកនោះទេ ហើយចំណាយរឿងថតឲ្យសម្អាងកាមួយនៅក្នុងរឿងធនីភ្នំពេញពីអ្នកតារាចម្រៀងសម្លេងស្អកគឺលោកខាំបាទមានតម្លៃខ្លួនដល់ទៅ20,000ដុល្លារនោះក៏មិនមែនជាការប៉ះដែរហេតុដោយដូច្នេះហើយសំខាន់តាពុកម៉ែបងប្អូនមានលែងមានការយល់ច្រឡំហើយប្រសិនបើបងប្អូនត្រូវការតំនាក់តំនងឲ្យកញ្ញាតំច័ន្ទសីមាក៏ដូចជាតារាមួយចំនួននៅក្នុងគ្លាស៊ីទៅធ្វើការជ្រៀងនិងសម្ដាយនោះអាចតកតងទៅបានហើយតម្លៃខ្លួនវិញគឺមិនថ្លៃដោយเปียចាចាមរាមនោះទេ tipsout គឺតំលៃខ្លួនអាចឲ្យពុកម៉ែបងប្អូនទទួលយកបានបាទចុងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយ completes ជួយ like share subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃជួបគ្នាជាមួយខ្ញុំបាទវីដេអូក្រោយអរគុណសងជម្រាបលា